ស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់បាទវីដេអូថ្មីបាទចំពោះវីដេអូមួយនេះគឺខ្ញុំបាទនឹងមកបង្ហាញអំពីកន្លឹះខ្លីៗចំពោះទូរស័ព្ទដៃជាបន្តទៀតហើយដូច្នេះខ្ញុំបាទបង្ហាញអំពីការយកនៅរូបភាពរបស់យើងផ្ទាល់ឬក៏យកនៅរូបភាពនរណាម្នាក់យកមកតាំងនៅក្នុងបាទកម្មវិធីបាទអេបសេរីនេះ បានអញ្ចឹងគឺបងប្អូនយើងដែលមាននៅរូបស្អាតស្អាតបាទរូបស្រីស្អាតឬក៏រូបរបស់យើងផ្ទាល់អីចឹងណាបាទអញ្ចឹងគឺរូបនេះខ្ញុំឧទាហរណ៍ទេបាទខ្ញុំបានដោនបាទចេញពី បាទអញ្ចឹងបងប្អូនឃើញរូបនៅផ្ទៃខាងក្រោយនេះទេបាទគឺជារូបដែលខ្ញុំបានតាំងណាបាទអញ្ចឹងចង់ដឹងអត់ថាតើខ្ញុំតាំងបែបណាអញ្ចឹងបងប្អូនចុចចូលមកកាន់អេបហ្នឹងហើយយើងឃើញពាក្យថាបែបនេះយើងចុចលើពាក្យហ្នឹងមកហើយយើងស្ក្រូលមកខាងក្រោមបាទអញ្ចឹងគឺងាយស្រួលខ្លាំងមែនទែនបងប្អូនយើងគ្រាន់តែចុចខ្វាយអ្នកកន្លែងនេះទៅបាទយើងចុចខ្វាយទៅហើយយើងចុចលេខបូកនឹងភាសាទៀតបាទ អញ្ចឹងបើសិនជាយើងមានរូបបាទស្អាតស្អាតទាំងប៉ុន្មានយើងតាំងទៅឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំតាំងរូបនេះណាបាទអញ្ចឹងគឺយើងចុចខ្វែងកន្លែងនេះបាទហើយយើងឃើញរូបហ្នឹងគឺជាប់នៅលើអេក្រង់ហ្នឹងឥឡូវយើងសាកដូរជាបន្តបាទយើងចុចខ្វែងហើយចុចលេខបូកយើងចង់តាំងជាមួយនឹងរូបផ្សេងបាទរូបស៊ីស៊ីអញ្ចឹងណាបាទ អរគុណបងប្អូនអញ្ចឹងគឺយើងដូរភ្លាមគឺវាជាប់ភ្លាមតែម្ដងហើយប្រសិនបើយើងចង់តាំងជាមួយនឹងរូបរបស់យើងក៏បានឬក៏រូបសង្សារបស់យើងក៏បានឬក៏រូបនរណាម្នាក់យើងអាចតាំងនៅលើអេក្រង់ជាមួយនឹងបាទអេបសេវរីនេះបានអរគុណបងប្អូនសម្រាប់ការបង្ហាញនៅកន្លឹះខ្លីតកតងទៅនឹងទូរស័ព្ទដៃអំពីការតាំងរូបលើកម្មវិធីបាទអេបសេវរីគឺមានតែប៉ុណ្្នឹងទេសូមតាបងប្អូនយើងដែលធ្លាប់ដឹងក៏ធ្លាប់អនុវត្ត ហើយបងប្អូនយើងតាមមិនធ្លាប់ដឹងក៏អាចបាទធ្វើការតាំងនៅរូបភាពនៅក្នុងអេបនេះបានអរគុណហើយប្រសិនបើជាពេញចិត្តកុំភ្លេចជួយចុច like និង subscribe អ្នកមួយដើម្បីទទួលបាននៅកន្លឹះបាទខ្លីៗអំពីទូរស័ព្ទដៃបាទជាបន្តទៀត